សួស្តីបងប្អូនទាំងអស់គ្នាតើយើងអាចធ្វើការចាក់សោទៅកាន់ file PDF របស់យើងបានដែរទេបាទប្រកាសជាបានអ្នកទាំងអស់គ្នាចូលមកកាន់ website នេះតាមរយៈ link ខាងក្រោមវីដេអូរបស់ខ្ញុំ add password PDF បន្ទាប់មកយើង upload file PDF របស់យើងបាទបន្ទាប់ពី upload រួចហើយគឺវាឲ្យយើងដាក់ password តាក់ទងចំណុច password នេះគឺវា encrypt 186 bit AES encrypt protection ហ្នឹងកន្លែងនេះកន្លែង password របស់យើងហើយយើងអាចបើកភ្នែកដើម្បីយើងអាចសរសេរបានអញ្ចឹងទៅក៏ប៉ុន្តែវានឹងបង្ហាញថា password របស់យើងនោះគឺខ្សោយវាត្រឹមត្រូវឬក៏វាតិចពេកអ្វីឲ្យដាក់គឺដាក់តាក់ទងទៅនឹងពាក្យword or to and command word are better បែបហ្នឹងមកឥឡូវខ្ញុំសូមឧទាហរណ៍ password នេះបាទ password យើងដាក់យ៉ាងតិចខ្ទង់10ខ្ទង់ទៅបាទ10ខ្ទង់ password 10ខ្ទង់ដែលយើងមានរួមបញ្ចូលលេខរួមបញ្ចូលអក្សរធំអក្សរតូចរួមបញ្ចូលនិមិត្តសញ្ញានិយាយទៅ3ប្រភេទហ្នឹងយើងត្រូវមានចឹងហើយបានគេហៅថា password ដែលមានភាពសុវត្ថិភាពខ្ពស់បាទអញ្ចឹងយើង copy មកឧទាហរណ៍បាទយើង copy មកយើង paste ចូលបាទគឺវានឹងបញ្ជាក់ password នេះគឺ strong មានន័យថាវាមានសុវត្ថិភាពខ្ពស់ហើយបាទបន្ទាប់មកយើងចុច protect បែបនេះមកបាទបន្ទាប់មកយើងចុចកន្លែង I'm not a robot វានឹងធ្វើការ process បន្ទាប់មកកន្លែង password នេះកន្លែងត្រូវ save យើងមិន save នៅលើ browser របស់យើងទេយើងចុច never បន្ទាប់មកយើង download មើលបានតើ PDF របស់យើងនោះបានចាក់សោហើយឬនៅ download ដើម្បីបញ្ជាក់ហើយយើង download មកមើលសិនបាទនេះវាទាមទារ password requirement យើង password ដែលយើងមិនដាក់ចូលមកយើង submit បន្ទាប់មកយើងអាចបើកមើលបានឥឡូវយើងអានេះយើងមើលលើ browser ប៉ុន្តែខ្ញុំទៅមើលនៅលើអ្វីដែលយើង download ផ្ទាល់តែម្ដងបាទនេះគឺជា file PDF ធ្វើការចាក់សោរួចហើយវាដាក់ protect ឥឡូវខ្ញុំធ្វើការបើកជាមួយនឹង Adobe Acrobat DC បាទឥឡូវវាបញ្ជាក់ថាឲ្យយើងបញ្ចូលនៅ password ហ្នឹងបាទយើងបញ្ចូល password ហ្នឹងមិញមកចុច open នោះវានឹងធ្វើការបើកមកកាន់ PDF ហ្នឹងបាទនេះគឺយើងចាក់សោអញ្ចឹងដើម្បីងាយស្រួលយើងចង់ផ្ញើទៅកាន់គ្រប់ណាមួយហើយយើងចង់ឲ្យទៅបុគ្គលណាគាត់មើល PDF ហ្នឹងយើងអាចជាឲ្យ password ទៅគាត់អញ្ចឹងទៅដើម្បីការពារឯកសារកុំឲ្យអ្នកដែលគេអត់ស្គាល់ password ហ្នឹងគេមើលបានអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា